ដែលមានការលើកឡើងថាមានការយកផ្លូវទាំងនោះធ្វើជាអាជីវកម្មលក់ដូរ But how you can tell the penny crumb that mean at the pole, no absa century plaza, pojitong, good pong that's like dark near, room, joke on that plunging with sa, for achieve a come and call a mean car called stature at journal. From that, mean at the pole, the crumbsa century plaza, pojitong, that mean the tongue, the crumbs and cat cap, can post and jay penny, compung that's like the lap and took that near, jum wing pine had your plus saturna, for achieve a come and call a mean car. កោះស្ទះចរាចរណ៍លោកស្រុតឡុងដែលជាម្ចាស់ភិហ៊ុនមួយរូបនៃក្រុមហ៊ុន ហើយនឹងលោកដួងយ៉ាម៉ៅដែលជាប្រធានផ្សារការលើកឡើងនេះគឺបានធ្វើឡើងបន្ទាប់ពីលោកដួងយ៉ាម៉ៅបានឆ្លើយទំនាក់បន្ទុកទៅលើក្រុមហ៊ុនហមម៉ានីចំពោះការប្រមូលលុយពីអាជីវករម្នាក់ៗពី2ម៉ឺនរៀលទៅ2.5ម៉ឺនរៀលជាថ្នូវនឹងការអនុញ្ញាតឲ្យលោកដួងនៅលើកំណត់ផ្លូវបេតុងជុំវិញផ្សារដែលបង្កឲ្យមានការជាប់គាំងចរាចរណ៍លើពីនេះទៀតគឺផ្សារសិនជូរីផ្លាហ្សាពោធិ៍ចិនតុងក៏ត្រូវបានគេរាយការណ៍ដឹងផ
Aram, or Bokosung, set the cake that the Mrell, a yok, drum, type pram, or real nook. But Nikuchi, a room that young for Pachamon of Pimus are making an anxiety could be appointed in Kala Lang, Tam, in Kayo, yok, clothes, Saturday night, the Jumim Sars, Century Plaza, Pojan Tong. ធ្វើការលក់ដូរយ៉ាងណាតបតៃហើយក៏ពីម្សិលមិញយើងផ្សាយដែរហើយយើងមានការស្រាយបំភ្លឺពីខាងប្រធានផ្សារគឺលោកដួងយ៉ាម៉ៅគឺលោកបច្ចៈថាលោកបានយកលុយពីអាជីវករដែលលក់ដូរលើផ្លូវហ្នឹងមែនហើយលោកថាលោកយកតែមួយចំណែកទេហើយលោកថាមួយចំណែកទៀតមិនដឹងជាម៉េចទេឲ្យទៅសួរខាងPC ហើយម្សិលមិញគឺយើងតាក់ទងក្រុមហ៊ុនPC បានឥឡូវនេះយើងតាក់ទងបានអ្វីដែលថ្មីគឺយើងតាក់ទងគាត់បានគឺថាក្រុមហ៊ុននោះគឺមានឈ្មោះថាក្រុ
look up a chap prap near young copy prank money tie, some rap, psa, kadoji pledge wimp sa, kumika cook grown chip boy, kumi cook grown the Kromon Century Plaza, mutic cook grown up a team sa, the young tie rotana, I mutic Kromon PC about look to a tamarong Kromon Harmony. I look a chat, look to the two hotel, the ring yog low tier PC, type plum with side type and knock. ទូផ្លូវពីពាន់5ហើយចំណាយបែកខ្សែទៀតគឺជាសមត្ថកិច្ចរបស់ក្រុមហ៊ុនសិនជូរីផ្លាហ្សានិងខាងរដ្ឋគឺខាងប្រធានប្រធានផ្សារបាទអញ្ចឹងទេមានការឆ្លើយដាក់គ្នាហើយអ្វីដែលសំខាន់នោះការឆ្លើយរបស់ពួកគាត់គឺជាការយកលុយគឺជាការទិញPC ពីអាជីវករដែលលក់ដូរនៅតាមផ្លូវលក់ដូរនៅលើផ្លូវសាធារណៈតែម្ដងបាទអានឹងគឺយើងដឹងហើយការយកផ្លូវសាធារណៈមកធ្វើជាអាជីវកម្មលក់ដូរវាគឺជាទង្វើដែលខុសឆ្គងទៅនឹងសក្តីជួយដំណ
ជាហើយគឺតាវិធានការយ៉ាងម៉េចគឺត្រូវតែលុបបំបត្តិឲ្យបានគ្រប់ខណ្ឌទាំងអស់នៅក្នុងក្រុងពាក់ព័ន្ធទៅនឹងការយកផ្លូវសាធារណៈមកធ្វើជាអាជីវកម្មហើយយើងឃើញថាឥឡូវនេះទោះបីជាគាត់ឆ្លើយថាគាត់យកតែមួយខ្សែតែអ្វីសំខាន់គឺគាត់បានគ្រប់ខណ្ឌបង្កឲ្យមានការយកផ្លូវសាធារណៈមកធ្វើជាអាជីវកម្មហើយយើងអត់ដឹងថាយ៉ាងម៉េចទេហើយក្រៅពីនេះក៏មានការលើកឡើងប្រឹងមិញក៏មានការលើកឡើង បាទក៏មានការលើកឡើងពាក់ព័ន្ធទៅនឹងការយកលុយផ្ញើម៉ូតូ1000 រៀលដែលខុសទៅនឹងការជូនដំណឹងបំរាមពីខាងសាលាក្រុងផងដែរហើយយើងនឹងធ្វើបច្ចុប្បន្នភាពរឿងនេះជាបន្តទៀតបាទអរគុណ